គៀងជាប់តាមរបាត់ដៃត្រង់នេះដួលអញ្ញាកណ្ដាលកម្លាំងចិត្តដល់កីឡាករទាំងពីរបាទកីឡាករគុណខ្មែររបស់យើងបង្គោលក្រហមបាទពុកខ្លាសបង្គោលខៀវបាទគឺរិទ្ធីបុភិបាទស្រស់អែមស្រស់ដូចគ្នាបាទសម្រាប់កីឡាករទាំងពីរ57គីឡូក្រាមបាទជាងសាកល្បងបាទក្តាប់ដៃបាទទាត់ជើងក្រោមបាទទាត់ស្ដាំរបស់កីឡាករបង្គោលក្រោមខ្លាសថែមមួយទៀតអត់ដល់ទេបាទបង្គោលខៀវថយផុតអូព្រៀងបាទក៏ទាត់ជើងក្រោមមួយមួយបាទខាយជួយម្ដាយក៏អត់ដល់ដែរបាទមើលទៅកីឡាករទាំងពីរបាទគឺបង្កើនការប្រុងប្រយ័ត្នរៀងខ្លួនតាមទឹកទី1គឺអត់ទាត់ប៉ុកទេណែបាទមួយមួយសិនអូយបាទចំប្រកួតបានសម្រាប់ពុកខ្លាសបាទលក្ខន្តិកៈបាទមានចែងហាមពីចំប្រដាប់ការពារទុកស្ដាប់មួយជើងបាទរបស់រិទ្ធីបុព្វបាទបុព្វតាំងហូបដាក់ចូលវាយស្ដាំបាទរបស់ខ្លាសសជួយបាទទុកថែមទៀតរបស់ពុកខ្លាសអូព្រៀបបាទក៏កញ្ចក់កណ្ដាប់ដៃមួយដែរវិញវិញទុកស្ដាំរបស់បុព្វដូរកណ្ដាប់ដៃរបស់ខ្លាសវិញទុកឆ្វេងរបស់ខ្លាសមួយជើងស្ដាំរបស់បុព្វបាទតបម្នាក់មួយជើងអូព្រៀបដាក់ចូលចលញយត្រង់នេះទុកស្ដាំរបស់ខ្លាសបាទបញ្ឆោតបាទល្អមិញមិញបាទធាក់ឆ្វេងក៏គឺក្រអត់ស្ដាំយ៉ាបាទយកជើងក្រោមបាទអីទេបាទមកផ្លាស់ទីទាត់ជើងក្រោមថែមរបស់ពុកខ្លាសដើរចូលខើឆ្វេងបាញ់ស្ដាំឆ្វេងថែមរបស់បុព្វបង្គោលខៀវបាទទាត់ស្ដាំរបស់រិទ្ធីបុព្វបាទមួយជើងសងវិញបាញ់ស្ដាំថែមរបស់ពុកខ្លាសបាទឆ្វេងស្ដាំបាទបុកផងប្រយ័ត្នប្រយែងផងបាទអោបជាប់ត្រង់នេះបាទជង្គង់របស់បុព្វបាទសងវិញរបស់ខ្លាសភាសាទៀតធាក់ឆ្វេងជើងបាទទាត់របស់បង្គោលខៀវបាទខាងឆ្វេងទុកស្ដាំអាយ៉ាបាទបុកជើងស្ដាំរៀងខ្លួនទាត់ឆ្វេងរបស់បុកខ្លាសសងក្តាប់ដៃវិញរបស់បុព្វបាទបុព្វទឹកតាប់ដៃរហ័សទាត់ជើងក្រោមខ្លាសទាត់ជើងក្រោមដែរទាត់ឆ្វេងរបស់បុកខ្លាសបាទខាងឆ្វេងស្ដាំក្តាប់ដៃបាទម្នាក់ម្ដាយដើរចូលឆ្វេងរបស់បុព្វបាទបុព្វឆ្វេងថែមស្ដាំស្ដាំថែមរបស់បុព្វបាទកណ្ដាប់ដៃល្អមែនទែនរបស់បុព្វបាទຕົកជើងក្រោមថែមទីបុព្វបាទបង្គោលខៀវឆ្វេងសងវិញរបស់បុកខ្លាសបាទកណ្ដាប់ដៃបុព្វទាត់ជើងក្រោមបាទបុព្វចលោឆ្វេងយ៉ាងណាក៏បុកខ្លាសបាទជាចេញជើងក្រោមបុព្វដើរចូលបាទខាយឆ្វេងຕົកជើងស្ដាំជើងក្រោមរបស់បុកខ្លាសຕົកស្ដាំថែមទៀតស្ដាំຕົកស្ដាំរបស់បុព្វសងវិញបាទឆ្វេងបាទពីចម្ងាយជួយស្ដាំដូនដៃត្រង់នេះបាទអូយបាទខ្លាសក៏លួចចំកោដៅបានល្អបាទຕົកម្នាក់មួយជើងស្ដាំបាទសម្លឹកទៅជើងក្រោមបាទជួយថែមមួយទៀតរបស់បុព្វបាទកណ្ដាប់ដៃទៅលើពោះទឹកបាទរបស់ខ្លាសខ្លាសតស្ដាំបុព្វតាមបេះបាទម្ដាយឆ្វេងຕົកស្ដាំថែមទៀតបាទដើរចូលមិននិយាយតែម្ដងបាទរិទ្ធីបុព្វអូព្រៀបដាក់ចូលវាយស្ដាំឆ្វេងយ៉ាបាទចំគោលដៅកំអយ៉ាងមិនដែរបាទខ្លាសថយតិចតិចសិនខ្លាសបាទឆ្វេងរបស់បុព្វស្ដាំរបស់បុព្វបាទទៅដល់ខ្លួនដួលហើយបាទខ្លាសម្ដាយចំពោះទឹកមិញមិញញ៉ាំកណ្ដាលរស់3 4 5ទៅមុខរួចអត់បាទខ្លាសអានេះខ្លាហុកឡើងហើយបាទអាចទៅមុខរួចទៀតបាទបាទរបូតប្រាប់ការពីថ្មិញបាទម្ដាយហើយម្ដាយទៀតរបស់រិទ្ធីបុព្វល្អមែនទែនផ្ទៃមុខដងខ្លួនបាទធ្វើឲ្យពុកខ្លាសរៀងច្អល់បន្តិចបន្តការប្រកួតបន្តការប្រកួតបាទពេលនេះនៅសល់ច្រើនគួរសមបាទសម្រាប់ទឹកទី2បាទចាំមើលខ្លាសទ្រាំបានឬអត់ឬក៏រិទ្ធីបុព្វបាទវាយផ្ដាច់ស្ដាប់ផ្ដាច់ទៀតរបស់រិទ្ធីបុព្វបុព្វតាមបុព្វតាមបាទខ្លាសទុកជើងក្រោមបុព្វទុកស្ដាំបាទបិទពោះទឹកឲ្យជាប់បាទខ្លាសតែវាយស្ដាំថែមឆ្វេងមួយទៀតបាទរបស់រុទ្ធីបុព្វវាយចំគោលដៅបានល្អបាទសម្រាប់បង្គោលខៀវទុកស្ដាំបាទជង្គង់របស់រុទ្ធីបុព្វអូយបាទអត់មិនទេបាទត្រង់នេះចំកញ្ចក់ការពារទេបាទបន្តការប្រកួតទៀតបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី2ទុកបញ្ជើងឆ្វេងរបស់ពុកខ្លាសទុកស្ដាំត្រង់នេះបុព្វបាត់ឆ្វេងជង្គង់ស្ដាំទួនទួនថែមមួយទៀតរបស់បុព្វសងវិញរបស់ខ្លាសប បាទពោភាពឡើងជំនុំបានស្ដាប់ថែមទៀតរបស់ពោភាពដាច់ដល់ចុកច្អល់ទៅហើយអញ្ញាកដារាប់ទៅលើពុកខ្លាំងសជាលើកទី2 4 5 6 7 8 បាទរាប់ដល់8ងូហើយហើយបាទចាញ់អស់បាទតាំងខ្លាសតាំងពោភាពបាទខ្លាសជួយស្ដាប់ទុកស្ដាប់របស់ពុកខ្លាសដូននៅក្នុងដៃរបស់រឹងធីពោភាពគូនេះក៏ស្វិតស្វាញមិនចាញ់គូមុនដែរអូយបាទយ៉ាងមិនហើយពុកខ្លាសអត់អីទេបែរខ្លួនកញ្ញាកដាឲ្យវិញបន្តអត់រាប់ទេបាទតជើងក្រោមរបស់រិទ្ធីបុភិបបាទរិទ្ធីបុភិបដាក់ចូលខ្លាសតជើងក្រោមមួយសិនបាទខ្លាសថយតជើងក្រោមមួយមួយកណ្ដាប់ដៃស្ដាំទូនទូនរបស់រិទ្ធីបុភិបខ្លាសមិនជាប់បានល្អបាទតារំលើកទៀតទៅលើពុកខ្លាសទៅហើយបាទ 3 បណ្ដៃមិញមិញនេះបាទរិទ្ធីបុភិប 5 6 7 8 បាទរាប់ដល់8បន្តការប្រកួតបន្តការប្រកួតបានបាទចឹងរាប់មកលើកទៀតហើយបាទក្នុងទឹកទី3បាទវាយស្លាប់អូយដួលហើយអញ្ញាកដាលមិនសម្រេចរាប់បន្តទេបាទគឺបញ្ឈប់ការប្រកួតត្រឹមនេះតែម្ដងបាទទៅមិនរួចទេបាទពុកខ្លាសចូលមកដៃមិញមិញរបស់រិទ្ធី